បាទនេះគឺជាដំណាក់ចុងក្រោយនៃជីវិតដែលនៅសេះសល់ដែលក្រោយពីបានក្រុមងារមនិតស្ភីចានេះហើយមិនមែនបានន័យថាយើងស្កប់ស្កល់យើងចាប់ធ្វើសកម្មភាពទេខ្ញុំចង់បញ្ជាក់ជូនបងប្អូនសាសនសិស្សក៏ដូចជាសាធារណជនបានជៀបដែរដើម្បីទទួលបានងារជាបណ្ឌិតសភាចារនេះមិនមែនជាភាពចៃដន្យទេគឺការវិវត្តពីក្មេងកំព្រាមួយរូបដើម្បីទទួលបានសញ្ញាបត្របណ្ឌិតហើយចប់ពីបណ្ឌិតនៅឆ្នាំ1994រហូតមកដល់បច្ចុប្បន្នមានរយៈពេល25ឆ្នាំនៃជីវិតជំនាញវិជ្ជាជីវៈដែលយើងផ្ដោតទៅលើការបង្រៀនគណិតវិទ្យាការស្រាវជ្រាវគណិតវិទ្យាហើយនឹងការបំរើសង្គមទៅលើផ្នែកគណិតវិទ្យានេះពីព្រោះដើម្បីបានមនុស្សសភាចាយើងត្រូវឆ្លងកាត់ពីរដំណាក់កាលដំណាក់កាលទី1គឺដាក់ជាសមាជិកបំរុងនៃសមាជិកបំរុងនៃបណ្ឌិតសភាកម្ពុជាដែលយើងត្រូវបង្ហាញអំពីស្នាដៃដែលយើងបានកសាងរយៈពេលកន្លងមកស្នាដៃស្រាវជ្រាវលក្ខណៈវិជ្ជាសាស្ត្រដែលយើងត្រូវបង្ហាញនៅសន្និសីទជាតិនិងអន្តរជាតិហើយនឹងការបំរើសង្គមនៅចំណេះដឹងវិជ្ជាជីវៈរបស់យើងបន្ទាប់ពីបានជាប់ជាសមាជិកបំរុងនៃរាជបណ្ឌិតសភាកម្ពុជានៅឆ្នាំ2018គឺខ្ញុំនៅតែបន្តប្រឹងប្រែងទៅលើជំនាញវិជ្ជាជីវៈដែលជាគណិតវិទ្យាគឺស្នាដៃស្រាវជ្រាវនិពន្ធខាងផ្នែកវិទ្យាសាស្ត្រដែលយើងបានបង្ហាញនៅក្នុងសមាជអ្នកគណិតវិទ្យាពិភពលោកនៅប្រទេសប្រេស៊ីលហើយនឹងសន្និសីទអន្តរជាតិធំៗនៅក្នុងតំបន់និងនៅលើពិភពលោកហើយនឹងស្នាដៃបកប្រែសិភៅដែលមានភាពលេចធ្លោហ្នឹងគឺបញ្ហា100បញ្ហារបស់គណិតវិទ្យាដែលត្រូវដោះស្រាយជាមូលដ្ឋានហើយនឹងបញ្ហាធរណីមាត្រដែលយើងបានព្យាយាមបកប្រែមកជាភាសាខ្មែរហើយយើងមានការងារបំរើសង្គមពីព្រោះបើសិនជាយើងមានចំណេះដឹងហើយយើងអត់បានបំរើដល់សង្គមទេនោះចំណេះដឹងយើងហាក់ដូចជាអត់សូវមានតម្លៃវាត្រូវកប់នៅក្នុងតែត្រឹមក្រដាសអញ្ចឹងហើយបានត្រូវមានការរៀបចំជាសិក្ខាសាលាផ្សព្វផ្សាយទៅលើអវ័យដែលជាគំនិតថ្មីថ្មីហើយនឹងវិធីសាស្ត្រថ្មីថ្មីយ៉ាងហោចណាស់ក៏យើងពំនាំចំណេះដឹងថ្មីពីថ្នាក់អន្តរជាតិដែលគេស្រាវជ្រាវឃើញយកមកចែកចម្លែកដល់លោកគ្រូអ្នកគ្រូដែលមានឯកទេសវិជ្ជាជីវៈជាគ្រូគណិតវិទ្យាដែរហើយទៅទៅនោះគឺបន្ទាប់ពីបានទទួលក្រុមងារជាបណ្ឌិតសភាចារនេះអ្វីដែលជាមហិច្ឆតាចុងក្រោយនេះគឺយើងចង់ធ្វើម៉េចដើម្បីឲ្យសិស្សានុសិស្សកម្ពុជាមានចំណេះដឹងខាងផ្នែកគណិតវិទ្យាដែលអាចទៅប្រកួតប្រជែងថ្នាក់តំបន់និងថ្នាក់អន្តរជាតិបានអញ្ចឹងហើយបានយើងត្រូវពង្រឹងការអប់រំតាំងពីបឋមសិក្សាមកនេះគឺវាស្របទៅតាមគោលដៅរបស់ក្រសួងអប់រំយុវជនកីឡាអញ្ចឹងគណិតវិទ្យាវាជាចំណែកមួយដែលយើងចង់បានឲ្យកម្រិតបឋមសិក្សាគឺសិស្សមានជំនាញខាងផ្នែកអំណានហើយនឹងការគណនាលេខអញ្ចឹងសមត្ថភាពនឹងគឺជាអ្វីដែលយើងអាចចូលរួមចំណែកបានអញ្ចឹងដើម្បីពង្រឹងបញ្ហានឹងគឺយើងពង្រឹងអំពីការបណ្ដុះបណ្ដាលគ្រូនៅពេលដែលយើងបណ្ដុះបណ្ដាលគ្រូនៅតាមសាលាគ្រូកុសលឬក៏មជ្ឈមណ្ឌលគ្រូកុសលភូមិភាឬក៏វិទ្យាស្ថានគ្រូកុសលបណ្ដុះបណ្ដាលគ្រូនឹងគឺយើងបញ្ចូលកម្មវិធីបង្រៀនគណិតវិទ្យាតាមបែបទំនើបដែលខ្ញុំបានមានឱកាសក្នុងការចូលរួមក្នុងការរៀបចំជាកម្មវិធីសិក្សាហើយរៀបចំសិក្ខាសាលាបណ្ដុះបណ្ដាលដល់គ្រូទេសមួយចំនួនផងដែរដើម្បីពង្រឹង
ហើយភាពជាអ្នកដឹកនាំនេះបើសិនតែយើងសិក្សាតាមទ្រឹស្ដីវាមានស្ទាយច្រើនបែបច្រើនយ៉ាងហើយសម្រាប់ខ្លួនខ្ញុំផ្ទាល់គឺខ្ញុំភាពជាអ្នកដឹកនាំនឹងគឺបរាជ័យខ្ញុំទទួលស្គាល់ថាបរាជ័យនៅពេលដែលខ្ញុំដឹកនាំជាប្រធាននាយកដ្ឋានស្រាវជ្រាវវិទ្យាសាស្ត្រព្រោះពេលខ្លះទ្រឹស្ដីមិនប្រកាសថាអនុវត្តបានជោគជ័យនៅគ្រប់ពេលវេលានឹងទីកន្លែងទេវាត្រូវមានបឋានវាត្រូវមានស្អីចឹងហើយវាទ្រឹស្ដីវាត្រូវប្រែប្រួលទៅតាមបឋានមជ្ឈដ្ឋានហើយនឹងការយល់ដឹងរបស់អ្នកដែលយើងមានដំណាក់ដំណងដែរអញ្ចឹងពេលខ្លះទ្រឹស្ដីមួយអនុវត្តនៅកន្លែងមួយអាចទទួលបានជោគជ័យក៏ប៉ុន្តែទ្រឹស្ដីហ្នឹងអនុវត្តកន្លែងមួយទៀតគឺទទួលបានជោគជ័យវាមិនខុសអីដែលឯកឧត្តមបណ្ឌិតសភាចាររដ្ឋមន្ត្រីគាត់សពថ្ងៃនេះគឺគាត់អនុញ្ញាតឲ្យប្រព័ន្ធអប់រំយើងមានរូបភាពច្រើនបែបគឺកន្លែងខ្លះគាត់ទុកអនុវត្តទៅតាមបែបប្រពៃណីពីមុនធ្លាប់ធ្វើហ្មិចធ្វើចឹងទៅមិនបាច់កែបើមិនចង់កែប្រែទេទៅតាមនឹងទៅប៉ុន្តែប្រភេទមួយទៀតដែលគេបង្កើតជាសាលារៀនជំនាន់ថ្មីគឺកន្លែងហ្នឹងគឺជាអ្នកដែលមានការបដិញ្ញាចិត្តខ្ពស់ចង់ទទួលបាននៅវិធីសាស្ត្របង្រៀនថ្មីថ្មីនៅពេលដែលចង់បានអភិវឌ្ឍខ្លួនឯងចង់ប្រកួតជាមួយនឹងតំបន់នឹងពិភពលោកអញ្ចឹងចំណេះដឹងយើងដាក់ផ្ទេចូលទៅគឺទទួលយកហ្មងឧទាហរណ៍ថាយើងមានការចូលរួមឬក៏ការប្រកួតប្រជែងពីបរទេសមកគាត់ផ្សាយព័ត៌មានទៅគឺសោះចូលរួមហ្មងគឺចង់ចូលរួមប្រកួតប្រជែងព្រោះចង់បង្ហាញសមត្ថភាពចង់ដឹងថាតើខ្មែរយើងអាចធ្វើបានអត់ធៀបជាមួយនឹងតំបន់នឹងអន្តរជាតិឬក៏ជាមួយនឹងប្រទេសជឿនលឿនដូចជាសិង្ហបុរីដូចជាសហរដ្ឋអាមេរិកដូចជាជប៉ុនអីតាមពិតទៅគឺសិស្សនៅសិង្ហបុរីសិស្សនៅសហរដ្ឋអាមេរិកគឺសិស្សនៅជប៉ុនវាមានអាប្រកែវាមានអាមធ្យមវាមានអាខ្សោយដូចតែគ្នាហ្នឹងអញ្ចឹងយើងវាត្រូវតែផ្ដល់ឱកាសឲ្យសិស្សយើងគ្រាន់តែផ្ដល់ឱកាសឲ្យសិស្សគឺសិស្សអាចចាប់យកឱកាសហ្នឹងវាអាចអភិវឌ្ឍខ្លួនឯងហើយហើយមកខាងទៀតដែលខាងក្រសួងអប់រំហ្នឹងក៏ជំរុញការអប់រំផ្នែកកុមារីហ្នឹងក៏ជារឿងសំខាន់ហើយជាពិសេសខាងផ្នែកបច្ចេកវិទ្យាគេហៅថា technovation ដើម្បីជំរុញឲ្យកុមារីសិស្សនារីចូលរួមខាងផ្នែកវិទ្យាសាស្ត្របច្ចេកវិទ្យានិងសារគមនាគមន៍អាហ្នឹងមានសារៈសំខាន់ណាស់ពីព្រោះពេលខ្លះពីមុនផ្នត់គំនិតដែលគេថាផ្នែកវិទ្យាសាស្ត្រផ្នែកអីមានប្រុសទេផ្នែកវិស្វកម្មអីប្រុសទេប៉ុន្តែបច្ចុប្បន្ននេះគឺវិស្វកម្មមែនប៉ុន្តែគេធ្វើការនៅក្នុងប្រូហ្នឹងគេធ្វើការជាមួយនឹងកុំព្យូទ័រហ្នឹងគេបង្កើតជា software គេជា app ប្រើប្រាស់អីផ្សេងផ្សេងអញ្ចឹងនារីក៏មានភាពឆ្លៀសវៃគឺមានកម្រិតដែលអាចប្រកួតប្រជែងជាមួយនឹងបរិះអាចប្រកួតប្រជែងជាមួយនឹងប្រទេសជឿនលឿនហើយទទួលបានជោគជ័យកន្លងមកដែរគួរកោតសរសើរដែរបាទនេះគឺជាដំណាក់ចុងក្រោយនៃជីវិតដែលនៅសេះសល់ដែលក្រោយពីបានក្រុមងារដិតសភីចានេះហើយមិនមែនបានន័យថាយើងស្កប់ស្កល់យើងចាប់ធ្វើសកម្មភាពទេគឺជាការផ្ដល់នៅរង្វាន់លើកទឹកចិត្តដល់ធំដែលធ្វើឲ្យយើងកាន់តែមានទឹកចិត្តដែលចូលរួមចែករំលែកក្នុងការអភិវឌ្ឍសង្គមជាតិដោយសារគណិតវិទ្យាវាមានសារៈសំខាន់ហើយវាជាមូលដ្ឋានគ្រឹះនៃផ្នែកវិទ្យាសាស្ត្រនិងផ្នែកដតីទៀតគឺខ្ញុំនឹងព្យាយាមឲ្យអស់លទ្ធភាពក្នុងការចូលរួមផ្សព្វផ្សាយចែករំលែកដល់សិស្សានុសិស្សលោកគ្រូអ្នកគ្រូជាពិសេសគឺដំណាក់កាលចុងក្រោយគឺយើងផ្ដោតទៅលើការអប់រំ Digital ហើយអញ្ចឹងគណិតវិទ្យាក៏ត្រូវមានគោលដៅមួយគឺថាបើគេដល់អប់រំ Digital ក៏យើងត្រូវនិយាយអំពីការអប់រំគណិតវិទ្យាតាមបែប Digital ដែរអញ្ចឹងដោយសារយើងបានក្រុមងារនេះវាស័ក្តិសមក្នុងការធ្វើទំនាក់ទំនងជាមួយនឹងអន្តរជាតិនាំយកនៅចំណេះដឹងថ្មីថ្មីពុទ្ធិចុងក្រោយយកមកអនុវត្តនៅកម្ពុជាដើម្បីឲ្យកម្ពុជាយើងស្មើមុខស្មើមាត់ក្នុងតំបន់និងនៅលើពិភពលោកតាមពិតទៅកម្ពុជាយើងមានជាមឈរពីបុព្វបុរសខ្មែរយើងដែលកសាងប្រាសាទអង្គរអញ្ចឹងឈាមជ័រនេះហើយដែលធ្វើឲ្យយើងមានជំនឿយ៉ាងមុតមាំដែលមានសក្តានុពលថាយើងអាចខ្លាំងយើងអាចធ្វើបានដូចប្រទេសដទៃដែរគ្រាន់តែផ្ដល់ឱកាសផ្ដល់ចំណេះដឹង
បង្ហាញផ្លូវដែលមានប្រសិទ្ធភាពហើយយើងត្រូវបង្ហាញដឹកនាំតាមបែបផ្ដាល់គំរូតាមរបៀបឯកឧត្តមបណ្ឌិតសភាចារ្យរដ្ឋមន្ត្រីហងជួនរុនដែលគាត់បង្ហាញជាគំរូគាត់ឡើងបង្រៀនបើសិនជាថ្នាក់ដឹកនាំយើងម្នាក់ម្នាក់បង្ហាញតែគំរូល្អមួយមួយមកគឺថាក្មេងចំនួនក្រោយគាត់អាចយកតម្រាប់តាមអ្នកដឹកនាំល្បីល្បីទាំងអស់ហ្នឹងបានដើម្បីភាពជោគជ័យពីព្រោះចង់ជោគជ័យវាត្រូវរៀនសូត្រពីអ្នកជោគជ័យហើយបើគាត់អត់មានបទពិសោធន៍ក្នុងភាពជោគជ័យតែយើងចែកលែកយ៉ាងម៉េចអញ្ចឹងហើយមានការរិះគន់មួយគឺថាគ្រូឧទេសនៅយើងពេលខ្លះខាងផ្នែក business ទៀតហ៎ខ្លួនអត់ដែលធ្វើ business សោះហើយទៅបរៀនកូនសិស្សឲ្យធ្វើ business ធ្វើមិនបានជោគជ័យដែលយើងយកគ្រាន់តែយកទ្រឹស្ដីនៅក្នុងសភៅយកមកទេអញ្ចឹងនៅក្នុងសកលលោកសកលវិទ្យាល័យដែលល្បីល្បីគឺគេជ្រើសរើសយកអ្នកជោគជ័យយកមកបង្រៀននិស្សិតនៅកម្រិតឧត្តមសិក្សាបើគេមានជោគជ័យក្នុងការផលិតឧបករណ៍អីមួយគេអញ្ជើញអ្នកនឹងមកឲ្យបរៀនគឺគេមានបទពិសោធន៍ខាងនឹងគឺបរៀនទៅសិស្សចេះគេឃើញថាគេមានជីវជោគជ័យអញ្ចឹងសូមឲ្យបងប្អូនកុំឲ្យខ្ជះខ្ជាយពេលវេលាហើយនៅពេលដែលយើងមានគោលដៅច្បាស់លាស់ត្រូវប្រឹងប្រែងកំណត់គោលដៅនឹងហើយរកយុទ្ធសាស្ត្រដើម្បីឲ្យសម្រេចគោលដៅនឹងហើយជាពិសេសខាងផ្នែកគណិតវិទ្យាបើសិនជាមានចំណាប់អារម្មណ៍អាចខ្ញុំសប្បាយរីករាយនឹងចែករំលែកបទពិសោធន៍និងផ្ដល់ដំបូលមានឬក៏ភ្ជាប់ទំនាក់ទំនងវាអាចគ្រូនៅបរទេសល្បីល្បីគេចាំមកជួយយើងចង់តែបានតែអ្នកដែលមានចំណាប់អារម្មណ៍ឬការសិក្សាផ្នែកគណិតវិទ្យាអញ្ចឹងសូមបងប្អូនសម្រេចហើយនឹងយកចិត្តទុកដាក់ពីការសិក្សាគណិតវិទ្យាពីព្រោះគណិតវិទ្យាវាជាមូលដ្ឋានគ្រឹះនៃអ្វីៗទាំងអស់សូម្បីតែផ្នែកវិទ្យាសាស្ត្រសង្គមក៏ត្រូវការគណិតវិទ្យាដែរអញ្ចឹងយើងត្រូវយល់ថាគណិតវិទ្យាវាជាមូលដ្ឋានគ្រឹះនៃភាពជោគជ័យលើគ្រប់មុខជំនាញទាំងអស់បាទសូមអរគុណ